ដំណឹងល្អជាដំណឹងល្អមែនគឺជាយើងព្រះយេស៊ូវអត់ទោសឲ្យយើងហើយប៉ុន្តែមិនជាព្រះយេស៊ូវអ្នកនឹងស្លាប់គឺជាដំណឹងភ័យមែនបាទដូច្នេះយើងផ្ដោតលើដំណឹងល្អព្រះយេស៊ូវអត់ទោសឲ្យយើងហើយផ្សះផ្សាយើងជាមួយព្រះជាម្ចាស់គឺយើងផ្ដោតលើដំណឹងល្អ mình nên một cái tầm thực hiện rồi bây giờ nên bạc nhá rồi bỏ nụ hoặc mình nên một cái sau rồi bây giờ thế cái một cái bạc chậm chậm nát này bạc chậm chậm tầm nên là ai miên nát còn tại bạc chậm chậm sốt bạc họ được tẩy đòi dương sai tầm nên là và hai chia đôi phiếp là môn khởi mà bằng cao tầm nét tầm nông chẳng đai pe du hay thoai pe thoai khuôn tràn nông và cứ chiếu phiếp là môn khởi bằng cái pre hông sắp pre hoa tây đòi dân thơ bảy nị miên trong nốt môi tiết này incarnation mission cứ chia chân bản cùng lu đòi nẹt đợt tẩy yên trơ khai chia cùng lu đòi nẹt đợt tẩy nửa bên này yên thua cây sắc cả cẳng yên đau lư sông nua môi thà ta yên qua thua ở đây sông đạp phố kê sông nua ní sông khăn còn tay khiêm kết thả miên ở đây môi sông khăn chiang ní nụ cười sông nua môi đại số thả ta yên chiều nạc nà trong vua nạc đợt tẩy miên này thả chi vớt lô bò dương ta sản nhan lô bò dương cua tay miên ít bồi đòi lư nạc đợt tẩy đói xa cả thua chia cùng rú mình nên quan tài bằng haiปีสกอมเพียบโรบอยื่นbằng ngọc tỉnh vì cứ chia ca bằng hai taสัญญาณโรบอยื่นน้อยเนี่ยแต่แปลว่าบานประเทียนน้อยยื่นของtaสัญญาณสำคัญแต่taสัญญาณแต่งปีนุเตอร์บานของพลังน้อยซาแต่อาดัมนึกเห็นว่าយកផ្លែដុំកត្រូវមកបរិភោគហើយមិនស្ដាប់បង្គាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់មនុស្សយើងដូចគ្នាដែរយើងមិនស្ដាប់បង្គាប់ព្រះបន្ទូលរបស់ព្រះហើយបានប្រព្រឹត្តអំពើបាបចំពោះទ្រង់ដូច្នេះអត្តសញ្ញាណមកពីព្រះជាម្ចាស់ត្រូវបានបំផ្លាញហើយប៉ុន្តែយើងត្រូវទៀមទាអត្តសញ្ញាណទាំងពីរត្រឡប់មកវិញជប់មកអត្តសញ្ញាណទាំងពីរតាក់ទងទៅនឹងការផ្សាយដំណឹងល្អដោយរយណាស់ដំបូងខ្ញុំនឹងនិយាយអំពីអត្តសញ្ញាណទី1គឺភាពរូបដោយព្រះក្នុងជីវិតរបស់យើងបាទតើបងប្អូនឬអំពីពាក្យមួយថាសិទ្ធិរបស់មនុស្សសិទ្ធិមនុស្ស human rights សិទ្ធិមនុស្សបាទសិទ្ធិមនុស្សសំដៅលើអ្វីដែលយើងមានសិទ្ធិក្នុងនាមមនុស្សជាមនុស្សជាការបង្កើតមួយដ៏សំខាន់ដូច្នេះមនុស្សគួរតែទទួលសេចក្តីស្រឡាញ់ការគោរពនិង
ធានាសេរីភាពការកាត់ក្តីដោយយុត្តិធម៌និងសេរីភាពនៃការបង្ហាញខ្លួនឯងនិងសាសនារបស់ខ្លួនគ្មានការធ្វើទារុណកម្មគ្មានការប្រហារជីវិតនិងទទួលបានការអប់រំនិងទាំងការអប់រំនិងអាហារទាំងអស់មកពីសិទ្ធិមនុស្សទាំងអស់មានសេចក្តីថ្លៃថ្នូរហើយអ្វីមនុស្សសំខាន់ហើយអ្វីមនុស្សមានសេចក្តីថ្លៃថ្នូរដោយសារមនុស្សចេះគិតច្នៃប្រឌិតជាងសត្វផ្សេងមែនឬក៏ដោយសារតែមនុស្សចេះប្រើឧបករណ៍ផ្សេងមែនដោយសារព្រះបង្កើតយើងពិសេសជាងបាទត្រូវមនុស្សមានរូបដូចព្រះសិទ្ធិមនុស្សមានរូបព្រះបាទនិងសេចក្តីថ្លៃថ្នូររបស់មនុស្សមកពីការដែលមនុស្សមានរូបដូចព្រះចុងចាស់ប៉ុន្តែអ្នកដឹងថាពិភពលោកកំពុងប្រើសិទ្ធិមនុស្សយ៉ាងដូចម្តេចមានបរិម្នាក់ផ្ដោភេទរបស់ខ្លួនទៅជាស្ត្រីហើយនិយាយថានេះជាសិទ្ធិមនុស្សរបស់ខ្ញុំដូច្នេះសិទ្ធិរបស់ខ្ញុំគួរតែត្រូវបានគោរពហើយបរិបស្រឡាញ់បរិបនិងស្ត្រីស្រឡាញ់ស្ត្រីហើយពួកគេនិយាយថានេះជាសិទ្ធិមនុស្សរបស់យើងដូច្នេះសិទ្ធិរបស់យើងគួរតែត្រូវបានការគោរពមនុស្សខ្លះគាំទ្រការយកកូនចេញហើយគេនិយាយថាសិទ្ធិរបស់ខ្ញុំក្នុងការរស់នៅប្រកបដោយស្ថិរភាពនេះគួរតែត្រូវបានការគោរពបែបនេះមនុស្សយើងបានបំផ្លាញរូបដូចព្រះនៅក្នុងយើងគេធ្វើទាំងអស់តាមចិត្តរបស់ខ្លួនហើយគេនិយាយថាគឺជាសិទ្ធិមនុស្សមិនមែនទេគឺជាខុសប៉ុន្តែទោះបីមនុស្សយើងបានបំផ្លាញរូបដូចព្រះក៏ដោយក៏ព្រះជំចាស់មិនបានបបងយើងទេក៏គម្ពីរនេះបើអ្នកណានៅក្នុងព្រះគ្រីស្ទនោះឈ្មោះថាបានកើតជាថ្មីហើយអស់ទាំងសេចក្តីចាស់បានកន្លងបាត់ទៅមកគ្រប់ទាំងអស់បានត្រឡប់ជាថ្មីវិញហើយខគម្ពីរមួយទៀតចូលប្រដាប់ខ្លួនដោយមនុស្សថ្មីវិញដែលកំពុងតែកែឡើងខាងឯសេចក្តីចេះដឹងឲ្យបានត្រូវនឹងរូបអង្គព្រះដែលបង្កើតមនុស្សថ្មីនោះមកព្រះយេស៊ូវគ្រីស្ទបានស្ដាររូបដូចព្រះនៅក្នុងមនុស្សយើងឡើងវិញអញ្ចឹងតែអត្តសញ្ញាណដែលមានរូបដូចព្រះពាក់ព័ន្ធនឹងតាក់ទងទៅនឹងការផ្សាយដំណឹងល្អដោយរបៀបណាមិនឆ្លើយនោះសូមពិនិត្យមើលថាតើរូបដូចព្រះមានអត្ថន័យយ៉ាងណាយើងអាចមើលរូបដូចព្រះចុងចាស់មានទស្សនៈពីរមួយគឺទំនាក់ទំនងហើយមួយទៀតគឺសិលធម៌ទំនាក់ទំនងនិងសិលធម៌ហើយយើងគឺជាមនុស្សដែលបង្កើតទំនាក់ទំនងត្រូវការទំនាក់ទំនងប្រកបដោយសេចក្តីស្រឡាញ់ដូចព្រះបបៃតាមានទំនាក់ទំនងជាមួយនឹងព្រះបុត្រានិងព្រះវិញ្ញាណបរិសុទ្ធប្រកបដោយសេចក្តីស្រឡាញ់មនុស្សយើងដូចគ្នាមនុស្សយើងគួរតែមានទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់ហើយអ្នកដទៃដែលយើងស្រឡាញ់គឺអាចបង្ហាញពីរូបដូចព្រះនៅក្នុងខ្លួនយើងដូច្នេះយើងអាចខ្លាចជាសាក្សីដំណឹងល្អរបស់ព្រះ
ដោយភាពដូចនេះទំនាក់ទំនងប្រកបដោយសេចក្តីស្រឡាញ់មានទស្សនៈទី2គឺជាសិលធម៌ខគម្ពីរអេផេសូថ្លែងថាព្រមទាំងប្រដាប់ខ្លួនដោយមនុស្សថ្មីវិញដែលកើតមកក្នុងសេចក្តីសុចរិតហើយក្នុងសេចក្តីបរិសុទ្ធរបស់ផងសេចក្តីពិតតាមភាពព្រះមានន័យថារូបដូចព្រះអាចបង្ហាញពីសេចក្តីសុចរិតសេចក្តីបរិសុទ្ធនិងសេចក្តីពិតព្រះជាម្ចាស់បានប្រទានមនសិការឲ្យយើងអាចពិនិត្យអ្វីដែលព្រះជាម្ចាស់សពព្រះហឫទ័យឬអត់ដោយមនសិការយើងត្រូវសម្រេចចិត្តអ្វីទាំងអស់ប្រកបដោយមនសិការរបស់ព្រះដែលមានសេចក្តីសុចរិតសេចក្តីបរិសុទ្ធនិងសេចក្តីពិត